លោក마크롱នឹងស្នើទៅរុស្ស៊ីឲ្យមានប័ណ្ណជប់បាញ់នៅអ៊ុយក្រែនថ្ងៃពិសេសរបស់បារាំងលោកប្រធានាធិបតីបារាំងអេម៉ាណូអែល마크롱បាននិយាយនៅក្នុងបដិសភាមួយចាញ់ពីទីក្រុងប៉ារីសនឹងចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍អ៊ុយក្រែនថារុស្ស៊ីនឹងត្រូវស្នើសុំឲ្យពិនិត្យមើលប័ណ្ណជប់បាញ់នៅប្រទេសអ៊ុយក្រែនក្នុងអំឡុងព្រឹត្តិការណ៍កីឡាអូឡ িম ពិកទីក្រុងប៉ារីស នៃបាយយងតាមការចេញផ្សាយដាល់ទីភ្នាក់ងារសារព័ត៌មានរ៉យទ័រកាលពីថ្ងៃទី17ខែមីនាកន្លងទៅក្នុងកិច្ចសម្ភារដាល់បង្ហោះលើ Channel YouTube របស់អ្នកសារព័ត៌មានអ៊ុយក្រែនលោក마ក្រុងបានលើកឡើងថាយើងនឹងสนับสนุนរុស្ស៊ីឲ្យមានបတ်ឈុំបាញ់ក្នុងអំឡុងពេលកីឡាអូឡ িম্প ិកហើយជនជាតិរុស្ស៊ីត្រូវតែធ្វើបែបនេះ រូនូនោះគឺជាអវ័យដែលត្រូវតែកាត់មានឡើងលោក마ក្រុងបាននិយាយជាភាសាបារាំងមុនពេលបកប្រែជាភាសាអ៊ុយក្រែនថាបាទមិនហើយយើងនឹងត្រូវស្នើសុំឲ្យមានប័ណ្ណចុបាញ់ប្រទេសជាម្ចាស់ផ្ទះរៀបចំគឺត្រូវតែដើរតាមការគ្រប់គ្រងរបស់អូឡាំពិកនេះជាសាសនទិភាពហើយយើងនឹងធ្វើតាមការសម្រេចចាត់ របស់គណៈកម្មាធិការអូឡ িম ពិកពិភពលោកផងដែរគណៈកម្មាធិការអូឡ িম ពិកអន្តរជាតិអូបាទ IOC បានចេញការថ្កោលទោសសង្រ្គាមពេញទីរបស់រុស្ស៊ីលើទឹកដីអ៊ុយក្រែនកាលពីខែកុម្ភៈឆ្នាំ2022ដោយពោលថារដ្ឋាភិបាលរុស្ស៊ីបានបំពានច្បាប់អូឡ িম ពិកនៅត្រង់ចំណុចអូឡ িম ពិកគឺប្រឆាំងធម្មបុល ក -ka. ីឡាដើម្បីលើកកម្ពស់សន្តិភាពនិងការសន្តិនីតន្ទឹមនោះប្រធានគណៈកម្មាធិការអូឡ িম ពិករុស្ស៊ីអូអូស៊ីក៏បានលើកឡើងផងដែរថាអូអូស៊ីនឹងមិនធ្វើពះហីការកីឡាអូឡ িম ពិកទីក្រុងប៉ារីសនាឆ្នាំនេះនោះទេបាទទោះបីជាមានការរឹតបន្តឹងលឺអត្តពលិកដែលចេញដោយ IOC ជាការដាក់តនកម្មចំពោះសង្គ្រាមលុកលុយលើអ៊ុយក្រែនក៏ដូចនោះបើទៅបីជាយ៉ាងណាអភិបាលទីក្រុងប៉ារីសលោកស្រីអេននីបាទឲ្យដាហ្គូលបាទដាហ្គូលបានប្រាប់រយទ័រនៅក្នុងបទសម្ភាសន៍មួយកាលពីថ្ងៃពុធថាលោកស្រីពេញចិត្តពេញថ្លើមដែលលាតអតពលិករូស៊ីនិងបេឡារុស្សមិនមកប្រកួត មួយយ៉ាងទៀតអត្តពលិករុស្ស៊ីនិងបេឡារុសក៏ត្រូវបានហាមឃាត់មិនឲ្យចូលរួមប្រកួតលក្ខណៈអន្តរជាតិសម្រាប់ផងដែរក្រោមផោសង្គ្រាមលុកលុយលើទឹកដីអ៊ុយក្រែនខណៈបេឡារុសត្រូវបានសហគមន៍អន្តរជាតិចាត់ទុកថាជាអ្នកបើកដៃឲ្យរុស្ស៊ីឆ្លងកាត់គូបញ្ជាក់ជូនផងដែរថាប្រទេសបារាំងនិងរៀបចំព្រឹត្តិការណ៍កីឡាអូឡាំពិកລະດັບកដៅរបស់ខ្លួន នៅទីក្រុងប៉ារីសនាថ្ងៃទី26ខែកក្កដាដល់ថ្ងៃទី11ខែសីហាឆ្នាំ2024คณะមានតៈផលឹកចូលរួមចំណ loss 2 50ម៉ឺនទៅ60ម៉ឺននាក់លើវិញ្ញាសាសរុបចំនួន62វិញ្ញាសាឯណោះជាចុងក្រោយសូមជម្រាបលាប្រិយមិត្តទាំងអស់គ្នា